នៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិត哈โรសេឡាក្រោមវិចារណកថាគ្ល័យស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាននីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទវិធី4យ៉ាងដែលព្រះជាម្ចាស់ឆ្លើយតបពីអតិថានព្រះគម្ពីរលូកាជំពូក22ខ42អោព្រះបុប្ផាអើយប្រសិនបើព្រះអង្គសពហរតិ សុំយកពេញនេះចេញពីទូបង្គំទៅប៉ុន្តែគុំតាមចតុបង្គំឡើយសុំតាមតែបរハរតិព្រះអង្គវិញព្រះកំពីលូកាជំពូក22ខ42ព្រះមិនអ្នកស្ដាប់ចិត្តទីមេត្រីតើលោកអ្នកត្រូវអធិដ្ឋានដល់របៀបណានៅពេលដែលអ្នកជួបស្ថានភាពលំបាកតើអ្នកនឹងជប់អធិដ្ឋានរបៀបសម្រាប់ចិត្តថាព្រះទ្រង់ប្រងើយកន្តោចំពោះអ្នកឬព្រិចថាអ្នកនៅមានជីវិតឬខ្ញុំបានគិតដល់បញ្ហានេះ នៅពេលដែលខ្ញុំឆ្លើយសារមួយចំនួនដែលបានផ្ញើមកកាន់វិទ្យាល័យរបស់ខ្ញុំពីមនុស្សដែលកំពុងរងការឈឺចាប់ខ្លាំងប៉ុន្តែសំខាន់ជាងនេះទៅទៀតនោះពួកគេគ្រប់គ្នាសុទ្ធតែបានបោះបង់ចោលព្រះចម្រេចដោយសារតែពួកគេបានអធិដ្ឋានសម្រាប់អ្វីមួយដូចជាការឈ្នះស្នោតប៉ុន្តែវាមិនបានកើតឡើងអ្នកខ្លះថែមទាំងគិតចង់ធ្វើអត្តឃាតទៀតផងដោយសារតែប្រពោះខាងរាញ់វត្ថុដែលពួកគេបានទូសោមមិនបានកើតឡើងឬក៏បញ្ហាសុខភាពរបស់ពួកគេមិនត្រូវបានឆ្លើយតបពិតណាស់ អ្នកអាចចរចាកខក់ជ្រៅរបស់មនុស្សដែលកឹកចង់របស់បងចូលនៅពេលជីវិតពួកគេជួបបញ្ហាចាក់ស្រេះបានប៉ុន្តែការនោះមិនលុបបំបាត់ការឈឺចាប់រៀបពីបឯកាដែលមនុស្សមានអារម្មណ៍ឡើយតើយើងដែលការទូតនទីចិត្តធ្នាក់ដឹកនាំគ្រឹះបូសាទឆ្លបប្រាជ័យក្នុងការបកស្រាយឲ្យបានច្បាស់គ្រប់គ្រាន់អំពីអ្វីដែលព្រះគម្ពីរចែងតតុងទៅនឹងការអធិដ្ឋានដើម្បីឲ្យមនុស្សយល់ឬក៏មនុស្សគ្រាន់តែចង់លឺនូវអ្វីដែលពួកគេចង់លឺតើយើងបានឆ្លល់ទុកក្នុងការយល់ឃើញថា ការអត្ថានព្រះបិតាជាការទៀងខ្សាដូច្នេះបានអ្នកនិញ័យត្រឹមត្រូវនិងមានរូបមົນត្រឹមត្រូវអ្នកអាចទៅទួលបានអ្វីដែលអ្នកចង់បានពីព្រះឬគ្រូគំវិលអ្វីៗបានម្នាក់ប្រាប់អំពីរូបមົນមួយដែលគាត់បានខ្ជិលពីបុគ្គលម្នាក់ទៀតដើម្បីពន្យល់ពីមូលហេតុដែលការអត្ថានខ្លះមិនទទួលបានចម្លើយគាត់មានប្រសាសបែបនេះថាបើសំណុំពိုးมันត្រឹមត្រូវនោះព្រះនឹងមានបន្ទូលថាទេបើពេលវេលាមันត្រឹមត្រូវនោះព្រះនឹងមានបន្ទូលថាយឺតបើអ្នកធ្វើខុស នោះព្រះនឹងមានព្រះបន្ទូថាជូរីចម្រើនឡើងប៉ុន្តែបើសំណុំពោត្រមត្រូវពេលវាលាត្រមត្រូវហើយអ្នកក៏ត្រមត្រូវនោះព្រះនឹងមានបន្ទូថាជូរសម្រាប់តាមពាក្យអធិដ្ឋានរបស់អ្នកចុព្រៃមន្តអ្នកស្ដាប់ចិត្តទីស្រឡាញ់ការអធិដ្ឋានមានមូលដ្ឋានលើតํานេតំនងរវិងកូននិងឪពុកលោកបូលបានបញ្ញល់ថាព្រះជាម្ចាស់បានចាត់ព្រះវិញ្ញាណនៃព្រះរាជបុត្រាទ្រុងជូរទៅក្នុងដួងចិត្តរបស់យើងដែលស្រែកឡើងថាអាបាព្រះវរបិតា សក្ត័យអង្គរក៏ដែលចែងពីដួងចិត្តរបស់កូនប្រុសគឺជាការអធិដ្ឋានគឺវាសាមញ្ញបែបនេះឯងការអធិដ្ឋានមិនមែនជាការទៀមទាចង់បានអ្វីមួយពីព្រះឡើយឬក៏បញ្ជាឲ្យទ្រង់បញ្ជូនទ្រព្យធននៅពេលដែលអ្នកធ្វើការដោះដូរជាមួយទ្រង់ដោយប្រាប់ទ្រង់អំពីរឿងដោះអចារ្យគ្រប់យ៉ាងដែលអ្នកនឹងធ្វើសម្រាប់ព្រះនឹងប្ររីកទ្រង់នៅពេលដែលអ្នកទទួលបានព្រះពរនោះឡើយការអធិដ្ឋានគ្រាន់តែជាការទូសោមព្រះវរបិតាដោយមានសេចក្តីជំនឿសាមញ្ញដូចកូនក្មេងថាទ្រង់នឹងជួយយើង នៅពេលដែលយើងត្រូវការប៉ុណោះព្រះវរបិតាដែលមានសេចក្តីស្រឡាញ់ឆ្លើយតបតាមសំណូមពររបស់យើងដោយប្អ្អាយលើព្រះដំរេះរបស់ទ្រង់ដែលខ្ពស់លើពីចំណេះដឹងរបស់យើងនិងប្អ្អាយលើការយល់ដឹងរបស់ទ្រង់ពីដំណើរការរបស់យើងដែលខុសគ្នាឆ្ងាយពីគំនិតរបស់យើងចំពោះដំណើរការនោះព្រះអង្គទ្រង់ព្រះសន다និងឆ្លើយតបសេចក្តីអង្វរគដល់ខសោយបំផុតរបស់កូនទ្រង់ប៉ុន្តែចំណាយទាំងនោះមានភាពស៊ីចម្រើជាជាងការយល់ដឹងរបស់មនុស្សយើងទៅទៀត ជាឈ្មោះមកប្រអង្ឆ្លើយតបទៅតាមវិធី4យ៉ាងទី1ការអធិដ្ឋានខ្លះមានលក្ខណៈដោយផ្ទាល់វាហាក់ដូចជាសំណុំពនឹងចម្លើយនោះធ្វើចលនានៅក្នុងបណ្ដាញស្របគ្នាយើងជួយຈັດកាអធិដ្ឋានបែបនេះយើងទូសោមរួចទៅទัวបានភ្លាមភ្លាមនៅអវ័យដែលយើងទូសោមជារឿយៗព្រះប្រទីនចម្លើយប្រភេទនេះដល់អ្នកជឿថ្មីដើម្បីឲ្យពួកគេយល់ថាទ្រង់ជាព្រះពេញដល់ប្រជាស្ដានិងប្រជាស្ដាដល់គ្មានដែនកំណត់របស់ទ្រង់ ទី2ចំលើយខ្លះត្រូវបានពន្យាបေးវាតេតតងតឹងពេលវេលាហើយព្រះនឹងឆ្លើយតបទៅតាមការវិភាគរបស់ទ្រុងមិនមែនការវិភាគរបស់យើងទេទី3ចំលើយខ្លះត្រូវបានខ្លែងខ្លួនយើងទូសុំអ வை មួយក្រៅមុខយើងរលែកមុលក្រៅទើបដឹងអំពីរបៀបដែលព្រះបានឆ្លើយតបប៉ុន្តែចំលើយរបស់ទ្រុងគឺខុសគ្នាពីសំណុំពររបស់យើងហើយយើងក៏ទទួលស្គាល់ថាចំលើយរបស់ទ្រុងប្រសាទជាងការទូសុំរបស់យើងឆ្ងាយណាស់ ជាចុងក្រោយសូមចាំថាចម្លើយខ្លះក៏ត្រូវបានបដិសេធព្រះអង្គស្រឡាញ់លោកអ្នកខ្លាំងណាស់ហើយទ្រង់ចង់ប្រទៀនដល់អ្នកនៅអវ័យគ្រប់យ៉ាងដែលអ្នកទូសូមខ្ញុំបានរសនៅយូររមោមនិងអាចក្រឡេកមើលក្រោយរួចនិយាយថាអោព្រះវរបិតាអើយសូមអរប្រគល់ទ្រង់ហើយដែលទ្រង់បានមានបន្ទូថាទេទៅកាន់សំណងពរខ្លះរបស់ទូបង្គំព្រះវរបិតាជ្រាបច្បាស់បំផុតហើយលោកអ្នកអាចទុកចិត្តទ្រង់បាននៅក្នុងជីវររបស់អ្នក សូមពិចារណានៅមេរៀនថ្ងៃនេះសូមអរគុណសូមព្រះប្រទៀនពខកម្ពីយោងសម្រាប់អានបន្ថែមនៅក្នុងព្រះគម្ពីរយ៉ូហានជំពូក17ពីខ1ដល់ខ26ប្រិមត្តទើបតបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិត哈羅សេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមកការា បើសិនលោកអ្នកចង់ស្វែងរក thonthien ផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិមត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org